សួស្តីប្រិយមិត្តអ្នកស្តាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី29ខែកក្កដាឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់នឹងសហការីនៃក្រុមផ្សាយជាកាមេរ៉ាភិសាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្តាប់ជារដ្ឋធានី Washington ជាកិច្ចច្បដ ाम លោកឈឹមសំមេតនិងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាយប់នេះ ប្រទេស ਨੇ តបតែត្រំតាំងតាំងអិសៈជន់ថ្មីម្នាក់ឲ្យកាន់តម្លាញជាតិនៃខុតកាល័យរបស់គាត់ជីវៈប្រវត្តិសង្ខេបរបស់លោកចនខេលីប្រទេសកិនចូលរួមក្នុងការកកតកលទូសដល់ការបង្ហោះកំជឹកមីស៊ីលប្លង់អន្តរាគ្វីបថ្មីថ្មីបំផុតរបស់ប្រទេសកូរ៉េខាងជើង នៅក្នុងការផ្សាយរបស់ VOA នៅថ្ងៃត្រីនេះយើងមានសេចក្តីរាយការណ៍អំពីប្រជាពលរដ្ឋបារម្ភថាបានបង់ប្រាក់ចំណូលក្រោយពីនូរីទេសចរខេត្តបន្ទាយដំងនិងបាត់នៅខែក្រោយនេះប앗សម្ភារឈ្មោះយុវតីអធមអាលែនដែលបានចេញប័ណ្ណចរៀងថ្មីជាភាសាអង់គ្លេសក្រោយពេលវិលត្រឡប់មករស់នៅសហរដ្ឋអាមេរិកវិញអស់រយៈពេល2ឆ្នាំ ហើយនាងសក្តិរេការមួយទៀតអំពីចិននិងអាស៊ីរំពឹងថានឹងអនុម័តគម្រោង COC លើបញ្ហាសមុទ្រចិនខ័ងត្បូងនៅហ្វីលីពីនលោកអ្នកនាងនឹងបានស្ដាប់សក្តិរេការក្នុងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណនៃខុតកា লাই សេបរីមៀនបានត្រូវជំនួស ដោយ Udam Senay Choun Nivat Mnea នៃក្រមទាហាន Marine សហរដ្ឋអាមេរិកដែលជារដ្ឋមន្ត្រីគូស៊ូងសន្តិសុខមិត្តភូមិសហរដ្ឋអាមេរិកកាលពីប៉ុន្មានសព្តាហ៍ថ្មីថ្មីនេះលោក Reands Pribas បានត្រូវផាត់ចោលខាងឡើងខាងឡើងដោយប្រធាននាយកដូណតមហើយបានត្រូវនិយាយយោងជាសាធនៈក្នុងសព្តាហ៍នេះដោយនយុចចមនាគុំថ្មីនេះសិទ្ធិមានថាជាមនុស្សម្នាក់មានជំងឺផ្លូវចិត្តធ្ងន់ធ្ងរដែលมันអាចយល់អ្វីជាការប៉ះ ខ្លាញ់ទៅកាន់ពួកអ្នកក្សត្រការពីល្ងាចថ្ងៃសុក្រអ្នកស្រីសារ៉ា H.K. Sanders អ្នកនំ pietc មានបាននិយាយថាការសន្ទនាគ្នានិងអន្តរការនេះបានចាប់ផ្ដើមជាមួយប្រធានអ្នកប្តីនិងលោក Riands ប្រមាណ២សប្តាហ៍មកហើយនៅក្នុងសេចក្តីសង្ខេបមួយជាមួយម្ដងទូរទស្សន៍អាមេរិក CNN នៅក្រៅការចោទចិញ្ចពីដំណែងរបស់លោកលោក Pribas បាននិយាយថាលោកប្រធានអ្នកប្តីចង់ទៅកាន់ទីដៅផ្លៃ ពីមុនមួយលោកប្រិប័តបានថែថាលោកបានដាក់ពាក្យសុំលិខិតចេញពីដំណែងដល់ប្រធាននាយកត្រមកាលពីខែប្រវត្តិហើយការចោះចេញពីដំណែងនេះបានត្រូវលាតត្រដាងឲ្យដឹងនៅថ្ងៃសុកអើលោកអ្នកកម្ពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ទីរដ្ឋធានី Washington លោកអ៊ូណាំស្នៃជុននីវ៉ាត John Kelly នៃកងទាហាន Marine សហរដ្ឋអាមេរិកដែលជាជំនួយរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ឲ្យកាន់អំណាចជាអ្នកខុទ្ទកាល័យពិសេសមានជាមេបញ្ជាការមេបញ្ជាការយោធាដែលបានបម្រើការងារយូរនឹងមុនពេលលោកតាមតែងតាំងលោកឲ្យកាន់ដំណែងជារដ្ឋមន្ត្រីក្រសួងសន្តិសុខជាតិភូមិ គេបានស្គាល់លោកខេលីអាយុ67ឆ្នាំដោយសាររបៀបនិយាយដោយចំចំរបស់លោកហើយលោកមានប្រជិយប្រាជ្ញជាមួយក្រុមបុគ្គលិកយោធាផងដែរត្រឹមបានបរិយាលោកខេលីនៅក្នុង tweet មួយកាលពីខែសក្ដាលោកជាជនជាតិអមេរិកដល់ឆ្នាំមិញនិងជាមេដឹកនាំឆ្នាំមិញផងដែរប្រធាននយោបាយអមេរិករូបនេះបានបរិយាការងាររបស់បានបរិយាការងារដែលលោកខេលីបានធ្វើ ក្នុងឋានៈលោកចារដ្ឋមន្ត្រីក្រសួងសន្តិសុខមិត្តភូមិថាអស្ចារ្យហើយគាត់បាននិយាយថាលោកខេលីជាតារាបិទប្រកាសមួយក្នុងរដ្ឋបាលរបស់ខ្ញុំលោកខេលីបានធ្វើការដើម្បីបំពេញតាមកិច្ចសន្យារបស់ក្រុមនៅពេលខូសនាបោះឆ្នោតដោយមានរົບមន្តោលផេនតាកោសាងកម្ពុជាមួយនឹងតាមព្រំដែនរវាងសាធារណរដ្ឋអាមេរិកនិងប្រទេសមិចស៊ីកូការបញ្ជូនត្រឡប់ទៅប្រទេសពួកគេវិញ នៅពួកជនអន្តរប្រវេសគ្មានឯកសារនិងបន្តឹងកិច្ចខិតខំប្រឹងប្រែងជួយពិនិត្យសិក្សាដើម្បីបង្ហាក់ពួកជនដែលមានសក្តានុពលជាភេរវករជនកំឲ្យធ្វើការវាប្រហារបាន Locally បានបរិមាអាទិភាពកបុលរបស់លោកក្នុងឋានៈជារដ្ឋសន្តិសម្បត្តិសុខមិត្តភូមិគឺការបិទព្រំដែនມັນឲ្យមានចលនាខុសច្បាប់របស់មនុស្សនិងវត្ថុ ប <lad> ្រទេសជប៉ុនបានចូលទស្សនកិច្ចការប្រជុំលើពេលថ្មីថ្មីបំផុតនេះនៃកម្ពុជាមីស៊ីលប្លង់អន្តរជាតិមួយដោយប្រទេសកូរ៉េខាងជើងដល់ចូលរួមជាមួយការបរិハារិកុនដោយสหรัฐอเมริกาនិងប្រទេសកូរ៉េខាងត្បូងក្រសួងការបរទេសជប៉ុនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃសៅរ៍នេះការប្រជុំកម្ពុជាមីស៊ីលនេះជាការរួមលោកលើសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងសេចក្តីសង្ឃឹមរួមរបស់សហគមន៍អន្តរជាតិ กองกําลังសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានបាញ់ទំជុះមីស៊ីលចូលទៅក្នុងដែនទឹកកូរ៉េខាងត្បូងជាការឆ្លើយតបដោយផ្ទាល់ដល់ការបោះគ្រាប់ទំជុះមីស៊ីលផ្លោងអន្តរាគ្វីបនៃប្រទេសកូរ៉េខាងជើងកាលពីថ្ងៃសុក្រសេចក្តីថ្លែងការណ៍មួយរបស់កងទ័ពជើងគោកទី8របស់សហរដ្ឋអាមេរិកបាននិយាយថាសមយុទ្ធរួមគ្នាដោយបាញ់គ្រាប់កំភ្លើងម៉ែនទែនបានប្រើប្រាស់ប្រព័ន្ធទំជុះមីស៊ីលកលយុទ្ធរបស់កងទ័ពជើងគោកសហរដ្ឋអាមេរិកជាភាសាអង់គ្លេសថា army tactical missile system hay kat tha ATACMS nung kamchut missile thun Mumu leik 2 robsa sathenat Korea avut tang nih at truv dak pung rei yang chap rahas hai mien samat viet ban trang truv chom ti dau chngai chngai ban ne pel mien thiet akas baep na ka doy nih bat tam ka trap oy dang de krom yutthe satrat America montrey meany ផ្នែកការទូតប្រទេសសហរដ្ឋអាមេរិកបាននិយាយប្រាប់ VOE ថាសមយុទ្ធនេះបានចាប់ផ្តើមធ្វើនៅប្រមាណម៉ោង5កន្លះល្ងាចតាមពេលវេលានៃផ្នែកការកាត់សហរដ្ឋអាមេរិកស ек्रेट ារីជាតីមួយរបស់សេដ្ឋវិមានបានត្រូវចេញផ្សាយក្នុងរយៈពេលខ្លីបន្ទាប់ពីការប្រកាសមហោះគំជុចមីស៊ីលកូរ៉េខាងជើងនេះបានហើយការធ្វើ test គំជុចមីស៊ីលកូរ៉េខាងជើងថាជាសកម្មភាពគ្មានការប្រុងប្រយ័ត្ននិងประกอบដោយគ្រោះថ្នាក់ ដែលនឹងធ្វើឲ្យប្រទេសនេះរឹតតែនៅដាច់ឯកោពីគេថែមទៀតអឡូអ្នកនាងជាទីមេត្រីជាបន្តបន្តទៅទៀតនេះលីអអេមានសេចក្តីរីកាអំពីប្រជាពលរដ្ឋបរំថានឹងបានបងប្រាក់ចំណូលក្រោយពីនៅរីទេសចរខេត្តបាត់ដំបងនិងបន្តនៅខេត្តក្រៅនេះ ប័ត្រសម្គាល់ជាយុវតីអនឈ្មោះ Allen ដែលបានចេញប័ត្រចរៀងថ្មីជាភាសាអង់គ្លេសក្រោយពេលវិលត្រឡប់មកប្រទេសនៅสหរដ្ឋអាមេរិកវិញអស់រយៈពេល2ឆ្នាំហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីចិននិងអាស៊ីរ umpengkha និងអនុម័តគម្រោង COC លើបញ្ហាสมុតចិនខាងត្បូងនៅហ្វីលីពីន លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ភីរដ្ឋនី Washington មន្ត្រីនយោបាយកថាបានឲ្យដឹងថាកន្លែងជីណូរីទេសចរក្នុងខេត្តបាត់ដំបងនឹងត្រូវបិទចាប់ពីខែក្រោយតទៅគណៈដាររដ្ឋាភិបាលកំពុងជួសជុលផ្លូវដែកពីភ្នំពេញទៅព្រំដែនថៃដើម្បីដាក់ឲ្យដំណើរការនៅឆ្នាំ2018អញ្ញាធរស្រុកបានអះអាងថា ក្លូនកម្ពុងតែពិភាក្សាជាមួយអ្នកវិនិច្ឆ័យដើម្បីរៀបចំឲ្យមានកន្លែងជិះណូរីទេសចរថ្មីមួយនៅក្នុងស្រុកបាណន់ក៏ប៉ុន្តែយ៉ាងនេះក្ដីប្រជាជនមួយចំនួននៅក្នុងខុំអូដំបងស្រុកសង្កែខេត្តបាត់ដំបងបានធ្លាប់ពឹងផ្អែកលើការជិះណូរីទេសចរនេះពីរទសវត្សរ៍មកហើយនោះបារម្ភអំពីការបាត់បង់ប្រាក់ចំណូលលោកសុននរិននៃ VOE រាយការណ៍អំពីរឿងនេះពីខេត្តបាត់ដំបងដូចតទៅ វាមានរយៈពេល720ឆ្នាំមកហើយដែលលោកងល់ងួនអាយុ56ឆ្នាំបានដឹកភ្នៀវទេស្ចរជីនូរីនៅក្នុងខេត្តបាត់ដំបងជីវភាពរបស់លោកក្នុងរយៈពេល720ឆ្នាំមកនេះគឺពឹងផ្អែកយ៉ាងស្រងទៅលើការដឹកភ្នៀវទេស្ចរគណៈការជីនូរីកម្សាននេះក comp ុងតេកទាញភ្នៀវទេស្ចរជាតិនិងអន្តរជាតិស្លៀកខោជាងក្រឡីពាក់អាវសដៃវែងតែកាត់ដៃឲ្យខ្លី នឹងពាក់ mu កពណ៌សដើម្បីការពៀកម្ដៅថ្ងៃលោកងល់ងួនបានថ្លែងប្រាប់ VOA ថាលោកបានលើដំណែងបិទនរីទេស្ចរមួយនេះយូរឆ្នាំមកហើយតែលោកថាມັນទាន់មានសកម្មភាពអ្វីនៅឡើយទេបាទរឿងដំណែងបិទហ្នឹងលឺថាបិទយូរហើយប៉ុន្តែបើទៅទៅថាបិទខែនេះតិចបិទខែនោះគាត់មិនចេះទាន់ឃើញបិទលោកបន្តថារដ្ឋាភិបាលនឹងបិទនរីនៅពេលឆាប់ឆាប់ខាងមុខនេះ ដោយសារត្រូវការជួសជុលផ្លូវដាយដែលបានសល់ទុកកាំងពីសម័យអណានិគមនិយមបារាំងដើម្បីបើកដំណើរការផ្លូវរត់ភ្លើងឡើងវិញនៅឆ្នាំក្រោយលោកងល់ងួនដែលមានស័ក្តិនៅលើដ ாம் ត្រង់នឹងដៃបានបញ្ហាញក្តីបារម្ភអំពីការបាត់បង់ប្រាក់ចំណូលដោយសារជីវភាពរបស់លោកត្រូវពឹងផ្អែកទាំងស្រុងលើការបាក់នូរីយូរឆ្នាំមកហើយបបិតគឺប៉ាក់ពលនឹងស្ដាយនឹងជាបុរសដែលនៅមិនទួរនេះគឺយើងររស៊ីបានចិញ្ចឹម ប្រូសាអញ្ចឹងអីដោយសារអាឡូរីនេះទោះជាយ៉ាងណា ਲੋ កបានឲ្យដឹងថា ਲੋ កអាចនឹងធ្វើជាអ្នករត់ម៉ូតូដប់ឬកម្មករសំណងប្រសិនបើគ្មានចំនួនពីនូរីទិសចរមួយនេះទេរត់ទៅរមមកលបផ្សេងទៀតមានគិតមិនដេកទៅបិទមកលបអីទៀតឬក៏មានរੋរត់ម៉ូតូឬក៏រត់អីក៏ចេះតែទៅឬក៏ទៅធ្វើកម្មករគេអីណាទៀតតាមតែយើងគ្នាបើយើងពិបិតហើយយើងមានអីបើតាមលោកងល់ងួនក្នុងមួយថ្ងៃ លោកអាចរកចំណូលបានចន្លោះពី3ទៅ50000រៀលដោយបង់ចូលទាំងលុយថ្លៃទឹកតែដែលផ្ដល់ដោយភៀវជីសណូរីឲ្យភ ieck ចរ៉ានជាភៀវបរទេសលោកងល់ងួនដែលជាបុរសពោះម៉ាយមានកូន3នាក់ក្នុងនោះកូន2នាក់បានទៅធ្វើការជាកម្មករសំណង់នៅប្រទេសថៃបានឲ្យដឹងទៀតថាសម្រាប់មួយជើងទៅវិញទៅមកលោកអាចរកចំណូលបានពី7000រៀលទៅ10000រៀលហើយក្នុងមួយជើង ដំណ្លាយធ្វើដំណើរតែប្រជាពរដ្ឋអ្នកកណ្ណូរីយកគឺ10ដុល្លារលោកបាស្នាអ oi អាញាធរខេតរកកន្លែងចំនួនថ្មីមួយដោយសារមានភ្នៀវទេសចរច្រើនមកជីកនូរីលោកភីជទុំអាយុ52ឆ្នាំដែលបានបើកនូរីប្រហែល20ឆ្នាំដែរនោះបានថ្លែងថាលោកអាចរកចំណូលបានយ៉ាងតិច10000រៀលក្នុងមួយថ្ងៃ តែថ្ងៃដែលមានភ្ញៀវច្រើនចំនួនអាចបានច្រើនជាងនេះលោកបន្តថាភារយារបស់លោកក៏លក់ដូររបស់របរតិចតួចនៅកន្លែងជិះនូរីផងដែរលោកយល់ថាការបិទនូរីនេះនឹងប៉ះពាល់ចំនួនប្រចាំថ្ងៃរបស់លោកខណៈលោកមានកូន២នាក់ស្ថិតនៅក្នុងបន្ទុកចិញ្ចឹមយល់ថាដូចវិបាកចិត្តនឹងថានេះចាក់ហើយទៅវើចនាស្រុកទៅថៃទៅអីវាទៅអាកາດយើងអនាងរលាំងយើងចាក់ហើយលោកភ ieck ទុំមានប្រសាសន៍ទៀតថា លោកមានដីចម្ការតូចមួយនឹងអាចចិញ្ចឹមគោមាន់ទាតិចតួចនៅពេលនរីទេសចរត្រូវបានបញ្ឈប់ស្ថិតក្នុងស្រុកសង្កែចម្ងាយប្រមាណ10គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងនរីដែរទេសចរបរទេសស្គាល់ថារដ្ឋភ្លើងរុស្សីឬជាភាសាអង់គ្លេសហៅថា bambo trend បានជួយដល់ប្រជាជនប្រមាណ50គ្រួសារដែលបានរកស៊ីជាអ្នកបើកនរីអ្នកលក់ដូរចំណីអាហារពេទ្យ នឹងវត្ថុអនុសាវរីយ៍ជាដើមនរីនៅទីនោះមានប្រហែលជា45ដែលធ្វើពីបន្ទះឈើបន្ទះរិស័យកង់ដែកសម្រាប់បំពាក់លើផ្លូវដែកពេលធ្វើដំណើរនឹងម៉ាស៊ីនទាញនរីមួយអាចរៀបចំអស់ប្រាក់ប្រមាណពី300ទៅ500ដុល្លារអាមេរិកការជិះនរីនៅលើផ្លូវដែកប្រហែល7គីឡូម៉ែត្រត្រូវចំណាយពេលប្រហែល1ម៉ោងសម្រាប់ការធ្វើដំណើរទៅវិញទៅមក អ្នកទេសចរជាធម្មតាត្រូវចំណាយប្រាក់10ដុល្លារសម្រាប់នរីមួយដែលពួកគេអាចជិះតាមមະណែឯងឬទៅដល់4អ្នកឬលើសពីនេះអាស្រ័យលើស្ថានភាពជាក់ស្ដែងលោកច័ន្ទសំឡេងប្រធាននយោបាយឋានផ្លូវដែកនៃក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងប្រាក់ VOA ថាក្រុមការងារកំពុងតែចុះជុលផ្លូវដែកនៅក្បែរដំរន់ជីនរីលោកបញ្ជាក់ថាយ៉ាងយូរបំផុតនៅខែក្រោយនេះ នឹងមានការបញ្ជប់នូរីទេស្ចរទាំងនេះបាទទេខ្ញុំទទួលព័ត៌មានជាងថាយ៉ាងយូរបົດក ඩ កាខែ8គឺលែងកដាការបានហើយលោករីនេះគាត់តិចគាត់ទៅລະບົບផ្សេងទេលោកបន្តថាកន្លងទៅរដ្ឋាភិបាលក៏បានផ្ដល់សំឡងមួយចំនួនដល់ប្រជាជនដែលធ្វើនូរីຕົកដឹកអ្នកទេស្ចររដ្ឋាភិបាលមានកម្រងជួរជុលផ្លូវដែកប្រវែងប្រហែល386គីឡូម៉ែត្រដែលធ្វើដំណើរពីភ្នំពេញទៅព្រំដែនថៃ ផ្លូវរត់ភ្លើងនេះរំពឹងថាបានដំណើរការឡើងវិញនៅខែមេសាឆ្នាំ2018នេះបានយោងតាមប្រធាននាយកដ្ឋានផ្លូវដាយលោកច័ន្ទសំឡេងដោយសារផ្លូវដាយមិនត្រូវបានប្រើប្រាស់ជាច្រើនឆ្នាំប្រជាជនមួយចំនួនបានប្រើប្រាស់ផ្លូវដាយទាំងនោះធ្វើជានរិដើម្បីដឹកប្រជាជននិងទំនិញត្រូវពីបម្រើជាការជីកកសានសម្រាប់ភ្នៅទេសចរនៅខេត្តបាត់ដំបងបច្ចុប្បន្ននេះប្រជាជនមួយចំនួននៅក្នុងខេត្តបូស័ត បានប្រើប្រាស់នរីសម្រាប់ដឹកតំញិញនិងអ្នកដឹកដំណើរនៅលើផ្លូវដាច់ដែលរដ្ឋាភិបាលកំពុងរៀបចំជួសជុលរដ្ឋាភិបាលបានលើកឡើងថាការជិះនរីតាមផ្លូវដាច់គឺខុសច្បាប់ហើយអាចមានគ្រោះថ្នាក់កើតឡើងជាយះថាហេតុលោកស្រីភួងសុភ័ណ្ឌអាយុ62ឆ្នាំដែលជាប្រជាពលរដ្ឋប្រមូលចំណូលពីការជិះនរីមានប្រសាសន៍ថាប្រជាពលរដ្ឋជាង40នាក់បានចងក្រងជាសហគមន៍ដើម្បីប្រមូលចំណូលពីនរី តាមរយៈការដាក់វែនគ្នាលោកស្រីបានបញ្ជាក់ថាជាងមួយខែតើបលោកស្រីអាចដល់វែនម្ដងដើម្បីទទួលចំណូលពីការជីកនូរីនេះបានអូនមួយខែជាងបានតមកវែននឹងអីហេងសួយទេມັນមិនបានចិនត្រៃជាប់អញ្ចឹងលើថាច្រើនអីអញ្ចឹងអត់ទេណាអូនជាងកាលខែអត់ទៅបានត20វែនអីតែអញ្ចឹងទេលោកស្រីសុភ័ណ្ឌដែលបានរកចំណូលពីនូរី7 20ឆ្នាំមកហើយបារម្ភថាការបឹតនូរីនិងប៉ះពល់ដល់ការរសនៅប្រចាំថ្ងៃ នឹងការរកចំណូលចិញ្ចឹមកូនចៅរបស់លោកស្រីប្របចិត្តតែហ្នឹងអូនឮថាបတ်ទៅហ្នឹងប្របចិត្តតែហ្នឹងមិនដឹងថារកអីដោយអ៊ំចាស់ចាំងចំណាក់ស្រុកទៅអត់បាននៅសង្ឃុំទៅបានហ្នឹងទៅគាត់ចិញ្ចឹមជីវិតតាមតក់ទៅរៀនផងចៅរៀនអីខ្លួនឯងទៅបတ်ទៅអ៊ំប្របដែរហ្នឹងអ៊ំចង់ថាបើមិនបတ်សុំឲ្យរដ្ឋាភិបាលជួយថាអ៊ំមានការងារអីផ្សេងធ្វើទៀតណាអូន លោកនូសេងដែលជានកបាលទេសចរម្នាក់នៅតំបន់ជីនូរីនោះមានប្រសាសន៍ថាលោកបានធ្វើការនៅទីនោះ78ឆ្នាំមកហើយដល់ទទួលបានចំណូលខ្លះពីអ្នកភូមិដែលប្រមូលចំណូលពីនូរីលោកបន្តថាមុខរបរជីនូរីនេះបានជួយធ្វើឲ្យជីវភាពប្រជាពលរដ្ឋមួយចំនួនល្អប្រសើរដោយពួកគេអាចចិញ្ចឹមគ្រួសារនិងផ្គត់ផ្គង់ការសិក្សារបស់កូន យើងមានការសោកស្ដាយចំពោះការដ мок ទៀតអស់លរីនឹងឈប់ដំណើរការណាប្រសិនបើរដ្ឋាភិបាលលោកអាចរៀបចំកម្លាំងមួយដែលអាចបំរើនៅវិស័យទេស្ចរបានយើងយើងសบายចិត្តដើម្បីឲ្យសហគមន៍យើងមានការអភិវឌ្ឍជារណធៀបបើតាមលោកនូសេងក្នុងមួយថ្ងៃអាចមានភ្ញៀវទេសចរបរទេសចាប់ពី40ទៅ100នាក់អាស្រ័យលើរដូវកាលមានភ្ញៀវតិចឬច្រើនលោកនូសេងបានឲ្យដឹងទៀតថា មិនដែលមានគ្រោះថ្នាក់ធំដុំណាមួយកើតឡើងនោះទេដោយសារអ្នកបើកប ò នារីទាំងអស់ត្រូវបានណែនាំឲ្យបើកប ò ដោយប្រុងប្រយ័ត្ននិងយឺតយឺតគឺត្រឹមតែល្បឿនចាប់ពី20ទៅ25គីឡូម៉ែត្រ per ម៉ោងអញ្ញាធរស្រុកបាននិយាយថារហូតមកដល់ពេលនេះអ្នកវិនិច្ឆ័យក្នុងស្រុកបានកំពុងសិក្សាជាមួយអញ្ញាធរពពាន់ដើម្បីរៀបចំទីតាំងជួសជុលនារីថ្មីមួយនៅក្នុងស្រុកបាណន់ ដែលមានចម្ងាយប្រហែល20គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងលោកជុំញ៉អភិបាលស្រុកបាណន់បានថ្លែងប្រាប់ VOA ថានឹងមានកន្លែងថ្មីមួយនៅក្នុងស្រុកបាណន់ដែលលោកថាជាទីតាំងល្អមួយដោយសារអ្នកទេសចរអាចចស្សនាប្រាសាទបាណន់ភ្នំនិងទេសភាពផ្សេងផ្សេងក្រៅពីការចិញ្ណូរីកំសាន្តឯនៅពេលវេលាយកខណៈគេនិយាយប្រសិនយកការចំនួនពីព្រោះវាមានច្រើនម្ល៉េះ និងគាត់ជាចោសាបបរានឯក្នុងប្រវត្តិសាស្ត្រក្នុងពេលហ្នឹងហើយពេលល្ងាចថ្ងៃយុតិជោគាត់មើលសពតិជីវដែលចេញពីលាអ្នកស្រីអៀនសុកអេងអាយុ40ឆ្នាំជាអ្នកលក់ពេទ្យជ្ជនិងចំណៃមួយចំនួនកបែកន្លែងជិះនរីបានលើកឡើងថាអ្នកស្រីមិនអាចផ្លាស់បដូទីតាំងទៅតំបាននៅក្នុងស្រុកបាណន់បាននោះទេដោយសារវាធាត់នៅថ្ងៃປີផ្ទះបច្ចុប្បន្ន ទ pues ៅឆ្ងាយព right, េលខ្ញុំអាចទៅអត់រួចទេតែចោលផ្ទះអ្នកស្រីបន្តថាតាមរយៈការលួចដូរ76ឆ្នាំមកនេះអ្នកស្រីអាចរកចំណូលបានប្រហែល50000ទៅ60000រៀលក្នុងមួយថ្ងៃដើម្បីចិញ្ចឹមកូន3នាក់ដែលឋិតនៅក្នុងបន្ទុកសិក្សារបស់កូននៅតូចតូចដឹងធ្វើអីរបស់កូននៅដឹងធ្វើអីគេគិតដល់ចាញ់របស់ទៅអត់បាយអត់ទឹកកូនអញ្ចឹងដល់នេះនឹងថាទៅយ៉ាងម៉េចនេះអ្នកទេសចរជនជាតិស្វីសម្នាក់ លោកសៃមុនណូសបមឺអាយុ28ឆ្នាំបានថ្លែងប្រាប់ VOA នៅកន្លែងជិះនូរីថានេះជាលើកទី4ហើយដែលលោកបានជិះនូរីលោកចាត់ទុកថាកាស៊ីណូរីជាការសបាយហើយមានតែមួយដែលទេសចរបរទេសមកពីប្រទេសលោកខាងលិចមិនដែលមានប័ណ្ណពិសោធន៍ជិះដូចនេះនោះទេរាយការណ៍ពីខេត្តបាត់ដំបងខ្ញុំសុននារិន VOA ឱ <laughs> ឡងណានាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រៅព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីជនក្នុងអាស៊ីរ umpunthah នឹងអនុម័តគម្រោង COC លើបញ្ហាสมុតជនខាងត្បូងនៅហ្វីលីពីន បាទទីតាំងនេះលោកឈឹមសុមេតនឹងជូនដំណឹងរឿងព័ត៌មានសំខាន់ៗជាលើកទី2ប្រទេសរុស្ស៊ីដាក់កំហិតវិធានការប្រឆាំងនៅក្រៅសភាសហរដ្ឋអាមេរិកយល់ព្រមឲ្យមានការដាក់ទណ្ឌកម្មប្រឆាំងនឹងខ្លួនសន្តិការរបស់សហរដ្ឋអាមេរិកមានការឌុបលាស់ពីគិនដល់សញ្ញា6%សហរដ្ឋអាមេរិកប្រទេសអង់គ្លេសនិងប្រទេសអាលម៉ង់ស្កោតទុះការបង្ហោះរ៉ុក្កែតដោយប្រទេសអ៊ីរ៉ង់ តតទីទីនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណសេចក្តីមាននិយាយថាប្រធាននៃសភាដុលឡរត្រឹមយុទ្ធប្រមរកការដាក់ទណ្ឌកម្មថ្មីថ្មីរបស់សហភាពសាររដ្ឋអាមេរិកប្រឆាំងនឹងប្រទេសរុស្ស៊ីហើយលោកមានបំណងនឹងចត់ទៅលិខិតលឿសេក្រេតព្រៀងច្បាប់នេះផងដែរនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីខែសុខអ្នកនយោបាយសេរីមានបាននិយាយថាប្រធាននៃសភាដុលឡរត្រឹម បានពីនេះមើលសេចក្តីព្រៀងច្បាប់នេះដែលបង្ហាញការដាក់ទណ្ឌកម្មប្រឆាំងនឹងឧស្សាហកម្មរុស្ស៊ីមួយចំនួនធំសេចក្តីព្រៀងច្បាប់នេះក៏ប្រគល់ឲ្យសភារដ្ឋអាមេរិកនូវសមត្ថភាពរៀបរៀងប្រតិភិដ្ឋនេះដើម្បីមិនអោលុបចោលការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីរដ្ឋបាល់ត្រំប៉ាន់គីបចោះនឹងការដាក់ទណ្ឌកម្មមានគោលដៅលើប្រទេសរុស្ស៊ីពីបាត់ជិតចេកក្នុងការបោះឆ្នោត ទីណេតរបស់សហរដ្ឋអាមេរិកកាលពីឆ្នាំទិញនេះសេវិមៀនបាននិយាយបង្ហាញហាត់ផលថាខ្លួនត្រូវការអនុមេនភៀបទូទុនក្នុងការខិតខំជៀមកែលម្អជំន្នាក់ជំនងរូបៀបបន្តិចតាំងពីក៏ប៉ុន្តែនៅក្រោយការស្របអង្កេតចាងខែមកអំពីការតក្កត់រវាងពួកមិនស្រីរុស៊ីនិងពួកសមាជិកនៃក្រុមអ្នកខូសនាបោះឆ្នោត អ OUT ពាណិជ្ជកម្មស្បែកត្រឹមក៏មានការគ្រប់គ្រងទូលំទូលាយពីគណៈបកទាំងពីរនៅក្នុងសាភ ীয় តំណាងរីអាមេរិកនិងព្រឹទ្ធសភាសហរដ្ឋអាមេរិកឲ្យមានវិធានការត្រឹងរងចំពោះប្រជាជននឹងរុស្ស៊ីរបាយការណ៍ថ្មីមួយដោយក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកនិយាយថាសេដ្ឋកិច្ចសហរដ្ឋអាមេរិកមានការលូតលាស់ក្នុងខែមីសា ឧបភិជននៅខែមិថុនាដោយការឡើងដល់អត្រាប្រចាំឆ្នាំចំនួន2កណ្ដោសញ្ញា6%តន្តិន័យផលិតផលសរុបក្នុងប្រទេសដែលបានស្រូបស្ពបផ្សាយតាមវិស័យធារចំណាយរបស់ពួកអ្នកប្រាប់ប្រាស់គ្រឿងឧបភោគបរិភោគនិងចំណាយខាងចំនួនបានជួយជំរុញអមមានការຫຼຸດលាស់សេដ្ឋកិច្ចអ្នកសេសារាដនសិនអ្នកសិក្សារបស់ IHS Markit និយាយថាសេដ្ឋកិច្ចសកលមានការຫຼຸດលាស់ la calm of និតិកម្មអាមេរិកក៏បានជួយឲ្យសេដ្ឋកិច្ចអាមេរិកលូតលាស់ដែរផលិតផលសរុបក្នុងប្រទេសហៅខាត់ថា GDP រອບបញ្ចោលទំនិញនឹងសេវាកម្មផលិតក្នុងប្រទេសជាតិហើយបានត្រូវពិចារណាចាត់ទុកខិតជាការស្ងប៉ាន់មើលស្ថានភាពសេដ្ឋកិច្ចប្រទេសអង់គ្លេសបារាំងនិងសារាធារណរដ្ឋអាមេរិក បានចេញផ្សាយសេចក្តីថ្លែងការណ៍រួមមួយបរិຫານគុណការបំ hor រកិតមួយកាលពីពេលថ្មីនេះដោយប្រទេសអ៊ីរ៉ង់សេចក្តីថ្លែងការណ៍នេះបានយិទ្ធថាកម្មវិធីរបស់អ៊ីរ៉ង់ដែលបំបីអភិវឌ្ឍកម្មជុចមីស៊ីលប្លោងមានផលប៉ះពាល់នាំឲ្យមានអស្ថិរភាពក្នុងរបបយើងអំពាវនាវដល់ប្រទេសអ៊ីរ៉ង់កុំអនុវត្តកម្មជុចមីស៊ីលប្លោងថ្មីទៀតហើយកុំអនុវត្តសកម្មភាពក្តិិនលោកសេនីកាហេលី អគ្គរដ្ឋទូតសារដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍មួយថាយើងនឹងមិនក្រ ਣ តែកជុកចិត្តពាកសម្ដីរបស់អ៊ីរ៉ង់ដែលថាពួកគេគោរពតាមកាតព្វកិច្ចអន្តរជាតិប្រណនទីយើងនឹងបន្តដាក់ឲ្យមានផលវិបាករហូតដល់ពេលណាអ៊ីរ៉ង់ឈប់ការបង្ករឿងនិងគោរពដល់ពេញញេញតាមសេចក្តីសម្បន្ទាត់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រទេសអ៊ីរ៉ង់បាននិយាយថាខ្លួន បានមហោតដល់ជុកជេរ៉ុកកែតមួយគ្រឿងមានផ្ទុកផ្កាយវិទ្យាសាស្ត្រមួយចូលទៅក្នុងអវកាសកាពិខែប្រោះទូតទ្រត់នៅក្នុងបតិអរងបានអះអាងថារ៉ុកកែតស៊ីម៉កដែលមាននេកថាបាក់សៃ finish ក្នុងភាសាហ្វាក់ស៊ីអាចជុកផ្កាយរណបមួយមានចំនួន250 kg រហូតដល់ចម្ងាយ500 km ពីលើផែនដីក៏ប៉ុន្តែมันបាននិយាយក្បាច់ក្បាយអំពីប្រភេទនៃផ្កាយវិទ្យាសាស្ត្រនេះទីទូត ចូលទៅរដ្ឋអ៊ីរ៉ង់បារីកាថាមជ្ឈមណ្ឌលអបកាសអ៊ីម៉ាមខូមីនីបានត្រូវបោកជាភេលការជាមួយការបង្ខំដោយជុកជិនៅយានអបកាសស៊ីម៉ុកអង្គការរងវិស័យអាស៊ាននឹងចិនបានរំពឹងថានឹងយល់ព្រមដោយរដ្ឋមន្ត្រីការបរទេសចិននិងអាស៊ាននៅខែសីហានោះបានបង្ហាញអំពីការប្រាជ្ញាចិត្តជាថ្មីចំពោះកិច្ចសហប្រតិបត្តិការទាក់ទងនឹងបញ្ហាសម្បទានខាំងត្បូងលោកសុកខេមរានៃ VOA បានរាយការណ៍ថា គម្រោង COC នេះទោះជាមានការប្រំប្រែងគ្នារួចហើយក្តីតែក្រមអ្នកវិភាក្សស្រាវជ្រាវកិច្ចការរំមន្តក្លះនៅតែដាក់មន្ទិលសង្ស័យលើខ្លឹមសារនៃការត arctan ក្រមប្រតបត្តិ COC សូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍នេះដោយតទៅ បតាមសេចក្តីព្រៀងគម្រងក្រមប្រតិបត្តិរវាងចិននិងអាស៊ានតកតងទៅនឹងបញ្ហាសម្បទានខាំងតំបងដែលត្រូវដាក់ជូនកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសនៃភាគីទាំងពីរនៅក្នុងទីក្រុងម៉ានីឡាប្រទេសហ្វីលីពីននៅដើមខែសីហាខមុគនេះបានបេជ្ញាចិត្តអំពីការប្តេជ្ញានៃកិច្ចសហប្រតិបត្តិការបន្តថែមទៀតតកតងនឹងបញ្ហាសម្បទានខាំងតំបងដោយការជៀសវាងបង្កជាចំនួនឲ្យធ្វើឲ្យតំបន់មានសន្តិភាពនិងស្ថេរភាពជាជំនួសមកវិញ សេចក្តីព្រៀងដែល VOA សម្ដេចសារដ្ឋអាមេរិកបានទទួលពីមន្ត្រីនៅក្នុងតំបន់ហើយប្រាប់ពុំអោយបញ្ចេញឈ្មោះបានសុំអោយមានការគិតគូរពិចារណាថាគោបំណងនៃការបង្កើតសេចក្តីព្រៀងផ្អែកតាមច្បាប់នេះគឺមានបទប្បញ្ញត្តិមួយឈុតដើម្បីអោយភៀកគីនីយាដំណើរការនិងលើកកម្ពស់កិច្ចសហប្រតិបត្តិការលើផ្ទៃសមុទ្រនៅក្នុងសមុទ្រចិនខាងត្បូងសេចក្តីព្រៀងបានបញ្ជាក់តាមខ្លឹមសារដើមយ៉ាងដូចនេះដើម្បីលើកកម្ពស់ទំនុកចិត្តទៅវិញទៅមកកិច្ចសហការហើយនិងការជឿជាក់ រៀបរៀងហេតុការណ៍នីនីទប់ស្កាត់ហេតុការណ៍មិនអោយកើតឡើងបង្កើតបរិយាកាសអនុគ្រោះគ្នាដើម្បីឲ្យមានតណ្ណស្រាយពេលមានចំនួនធនធានសំស្កុកនិងសวัสดิភាពហើយនិងសេរីភាពនីវ័យចំពោះនឹងការហោហាលសេចក្តីព្រៀងដដាលបានអំពីលនីវបន្ថែមសុំឲ្យមានការគ្រប់ តាមគោលការណ៍ធម្មនុញ្ញរបស់អង្គការសហប្រជាជាតិច្បាប់សម្បត្តិរបស់អង្គការសហប្រជាជាតិឆ្នាំ1982ហៅថា UNCLOS គោរពតាមសន្ធិសញ្ញាមត្តភាពនិងកិច្ចសកម្មប្រតិបត្តិការក្នុងតំបន់អាស៊ីខាងនេះហៅថា TECO គោរពគោលការណ៍ច្បាប់អន្តរជាតិនានាតក្កតងទៅនឹងសន្តិហវិជំនាញដោយជាលេខាធិការថ្លែងការអាស៊ានចិនឆ្នាំ2002តក្កតងនឹងចំនួន ហ <chat> ើយនឹងដំណោះស្រាយបញ្ហាសម្បទិនខាងតំបងដែលអនុម័តនៅក្នុងកិច្ចប្រជុំកំពូលលើកទី8ក្នុងប្រទេសកម្ពុជាហៅថាលេខាធិការថ្លែងការស្ដីពីក្រមប្រតិបត្តិសម្បទិនខាងតំបង DOC เลขាធិការថ្លែងការដរដាលបានបញ្ជាក់តាមខ្លឹមសារដើមទៀតថាបដិញ្ញាអានវត្តឲ្យបានពេញលេញនិងមានប្រសិទ្ធភាពចំពោះលេខាធិការប្រតិបត្តិ DOC ហើយនឹងក្រុមអន្តរជាតិភាពបរិរណភាពនៅអធិបតេយ្យភាពគ្នាទៅវិញទៅមកតាមច្បាប់អន្តរជាតិ គោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់រដ្ឋនានាបើទោះជាប្រទេសជិនត្រូវគេចោទថាមិនគោរពតាមក្តីតែការបដិញ្ញាស្រលៀងគ្នានេះបានកើតឡើងរវាងអាស៊ាននិងជិនចាប់តាំងពីឆ្នាំ2002ដែលគណៈថ្លែងការប្រតិបត្តិ DOC បានអនុម័តកាលពី15ឆ្នាំមុននោះគណៈថ្លែងការក្រុមប្រតិបត្តិ DOC បានប្ ջ ាចតាមខ្លឹមសារដើមថាភាគីពាក់ព័ន្ធយល់ព្រមដោះស្រាយជាលំដាប់អធិបតេយ្យក្នុងដែនសមត្ថកិច្ចដោយប្រើមធ្យោបាយអហិង្សា មាននំទៅដល់ការកម្រင်းកំហែងឬការប្រើប្រាស់កម្លាំងនឹងតាមរយៈកិច្ចពិភាក្សានឹងចរចាដោយចូលលើមិត្តភាពដោយរដ្ឋអធិបតេយ្យដែលពាក់ព័ន្ធតតដោយផ្អែកលើច្បាប់នឹងគោលការណ៍ដែលទទួលស្គាល់ជាអន្តរជាតិរួមទាំងច្បាប់សមុទ្ររបស់អង្គការសហប្រជាជាតិឆ្នាំ1982ភិក្ខីពាក់ព័ន្ធនានាយល់ព្រមទុបស្កាត់ មិនបង្កសកម្មភាពនានាដែលបង្កភាពស្មុគស្មាញឬពង្រីកជំនួសដែលនាំឲ្យប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពទោះជាយ៉ាងណាក៏ដោយនៅក្នុងសេចក្តីព្រៀងដែលមានបបកថាគោបំណងនិងគោលការណ៍มันបានបញ្ជាក់អំពីយន្តការដោះស្រាយជម្លោះទេតែបញ្ជាក់ថាកម្រង COC នេះมันមិនមែនជាឯកសារសម្រាប់ដោះស្រាយជម្លោះដែនអធិបតេយ្យឬកំណត់ដែនអធិបតេយ្យលើផ្ទៃសមុទ្រឡើយ សមាជិកអាស៊ានជាច្រើនប្រទេសដែលមានការទាមទារដែនអធិបតេយ្យសម្បត្តិចិនខាងត្បូងជាមួយនឹងប្រទេសចិនមានដូចជាវៀតណាមហ្វីលីពីនម៉ាឡេស៊ីបរុយណេនិងដែនដីតៃវ៉ាន់ជាដើមមានក្រុមអ្នកតាក់តែងគោលនយោបាយនិងអ្នកស្រាវជ្រាវហើយនឹងប្រទេសអាស៊ានជាច្រើនបានតស៊ូមតិឲ្យភាគីជាច្រើនចុះស្រាវជាពហុភាគីចំពោះបញ្ហាសម្បត្តិចិនខាងត្បូងក៏ប៉ុន្តែជំហរទាំងនេះបានថមថយទៅវិញ ហើយរដ្ឋាភិបាលក្រុងប៉េកាំងប្រកាសអិរិយាប័តដោះស្រ័យចំនួនទ្វេភៀកគីជាចុងក្រោយនេះក្រមរដ្ឋមន្ត្រីជួងគូសិននិងមន្ត្រីជួងគូសិនអាស៊ានទាំង10ប្រទេសបានព្រមព្រៀងគ្នាលើគម្រោងក្រុមប្រតិបត្តិ COC នៅក្នុងទីក្រុងគូយ៉ាងប្រទេសចិនបន្តពីមានកិច្ចពិភាក្សារយៈពេល2ថ្ងៃប្រទេសហ្វីលីពីនដែលបច្ចុប្បន្នជាប្រធានបដូវវេនអាស៊ាននិងទទួលរៀបចំកិច្ចប្រជុំកម្ពុលអាស៊ាននិងកិច្ចប្រជុំកម្ពុលដតីទៀតក្នុងខែវិច្ឆិកា ដែលមានដឹកនាំពិភពលោករួមទាំងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដាក់កម្រោងការនឹងចូលរួមផងដែរក៏ប៉ុន្តែគម្រោង COC ដែលបានព្រមព្រៀងគ្នាដោយ ಮಂತ್ರಿ ជាន់ខ្ពស់ចិននិងអាស៊ានហើយនោះនឹងត្រូវដាក់ឲ្យមានការអនុម័តដោយរដ្ឋមន្ត្រីការបរទេសអាស៊ាននិងរដ្ឋមន្ត្រីការបរទេសចិននៅដើមខែសីហាដែលក្រុមមន្ត្រីនិងអ្នកវិភាគចាត់ទុកថាជាជំហានរីកចម្រើនទៅមុខ នៅក្នុងការបញ្ចប់ការតាក់តែងក្រុមប្រតិបត្តិ COC ដែលគេរងចាំ15ឆ្នាំមកហើយនោះលោកតាំងស៊ូមុនអ្នកស្រាវជ្រាវជើងខ្ពស់នឹងជានាយកមជ្ឈមណ្ឌលការសិក្សាអាស៊ាននៃវិទ្យាស្ថាន ISIS Yusuf Isaac មានមូលដ្ឋាននៅក្នុងប្រទេសសិង្ហបុរីបានថ្លែងប្រាប់ VOETHA ការបញ្ចប់គម្រោង COC គឺជាសញ្ញាដែលអាស៊ាននឹងចិន អាចធ្វ um, ើក um, ាររួម <tellan> គ <É Matthews> ្នាឈ្មោះទៅកាន់ផលិតផលជីវវិមានទោះជានេះជារឿងស្មុកស្មានក្តីលោកបានមានប្រសាសន៍តាមក្រុមសាដើមថាប៉ុន្តែរឿងនេះមិនមែនមានន័យថាកម្រិតនៃតំណុកចិត្តជាយុទ្ធសាសអាចនឹងខិតចិត្តចូលគ្នាក្នុងពេលតែមួយយុបនោះទេភិក្ខុទាំងអស់ចាំបាច់ត្រូវបន្តកសាងតំណុកចិត្តតាមរយៈអរិយាប័តរប្រកបដោយការតស៊ូខំប្រឹង ក្នុងរឿងសំណុំចិនខាងត្បូងនេះគ្មានហេតុផលដើម្បីបង្រឹកដើមទុនវិនិយោគនិងពេលវេលាដើម្បីចរចាលើឯកសារដែលព្រមព្រៀងតាមច្បាប់កតិកយុតិធិនៅពេលភាគីជាច្រើនបន្តប្រកាសអរិយាប័ន្នផ្ទុយយ៉ាងច្បាស់ក្រឡែតទៅនឹងស្មារតីចរចាលើបញ្ហាក្រមប្រតិបត្តិ COC លោកតាំងស៊ូមុនបានបន្តថាកិច្ចព្រមព្រៀងគ្រាន់តែជាជំហានមួយនៅក្នុងចំណោមជំហានច្រើនហើយក្រមប្រតិបត្តិ COC ដំណងជាត្រូវការពេលវេលាយូរនៅក្នុងការបញ្ចប់ប្រសំណើអិរិយាប័តមិនចោះសម្រងគ្នាលោកបានមានប្រសាសតាមខ្លឹមសារដើមថាក្រុមប្រដាប់ COC អាចជាឯកសារមាននៃប្រសំណើវីជាកិច្ចប្រឹងប្រែងតាមផ្លូវច្បាប់ក៏បន្តតែវាជារឿងមិនប្រកត់ទេថាតើគូភិក្ខីចរចានីនីមានការប្រឹងប្រែងទៅលើរចនាសម្ព័ន្ធប្រកបដោយយុត្តិធម៌ត្រឹមត្រូវត erten នៃការគ្រប់គ្រងក្នុងសម្បត្តិចិនខាងត្បូងឬយ៉ាងណានោះដោយលោកស្រីស៊ីហូកូគូតូ អ <g��> <laughs> <laughs> ្នកស្ដៅជ្រាវកិច្ចការតំបន់អាស៊ីនៃអង្គការតាក់តែងគោលនយោបាយនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោន Woodrow Wilson Center បានថ្លែងប្រាប់ VOA ដែរថាទោះជាកិច្ចពិភាក្សាអំពីបញ្ហាក្រមប្រតិបត្តិ COC បានកាត់ឡើងហើយបាត់ទៅវិញតាំងពីឆ្នាំ2000ក្ដីតែការរិះគន់ចំណក្រោយឈានដល់កិច្ចប្រំព្រៀងគម្រោងក្រមប្រតិបត្តិ COC នេះ គឺអាចកាត់បន្ថយភាពតានតឹងក្នុងតំបន់ការរិច្ចចម្រើនចុងក្រោយនេះមានន័យថាមិនមែនគ្រាន់តែធ្វើឲ្យប្រទេសជាសមាជិកអាស៊ាននឹងចិនប្រហែលជាអាចកំណត់បានអ្វីទៅជាប្រភពនៃចំនួនតិចតែបានធ្វើឲ្យភាគីទាំងពីរប្រាជ្ញាធ្វើកិច្ចការជាមួយគ្នាដើម្បីរកចំណុចរួមក្នុងការធានាថាភាពតានតឹងទាំងຫຼາຍមិនត្រូវរីករាលដាលទេនេះជាការរិច្ចចម្រើនគណៈដាល់ក្តីបារម្ភអំពីការទៀមទាដែនកម្មសិទ្ធិកើតមានជាបន្ត លោកໄសបានមានប្រសាសន៍បន្ថែមយ៉ាងដូចនេះទៀតថាយ៉ាងណាក៏ដោយទោះជាមានការចម្រើនមិនមែនតែនៅមានហានិភ័យ២ទៀតគឺទីមួយចិនជាអ្នកដើរតួយ៉ាងធំធេងក្នុងបរិបត្តិចម្រោះនេះដោយជាយើងបានឃើញរួចជាស្រេចចំពោះសកម្មភាពលូសិកពិតៗរឿងនោះគឺថាតុលាការអន្តរជាតិបានកាត់ក្តីដែលផ្ដាល់ផលប្រយោជន៍ទាំងស្រុងដល់ហ្វីលីពីនកាលពីរដូវក្តៅឆ្នាំមុនតាកតោងនឹងការទៀមទាដែនអធិបតេយ្យនេះ តែរដ្ឋាភិបាលលោកដូទឺថេខកខានក្នុងការទៀមទាតាមសាលក្រមនោះដោយចំនួនមកវិញបានផ្ជប់តំណែងជាមួយចិនជាជាការព្យាយាមអនុវត្តសាលក្រមនោះលោកស្រីស៊ីហូកូគូតូក៏បានបញ្ជាក់ដោយខ្លឹមសារដើមនៅចំណុចទី2ដែរថា ទី2ការស្ទាក់ស្ទើររបស់សហរដ្ឋអាមេរិកក្នុងការចូលរួមក្នុងដំណើរការតកតែងក្រមសមុទ្រចិនខាងត្បូងនេះបានខ្ល้ายជារឿងកាន់តែច្បាស់ក្រឡេតរឿងនោះជាប្រធានអាក្រក់ចំពោះការបដិញ្ញាចិត្តដល់ទូលំទូលាយនៃរដ្ឋាភិបាលក្រុង Washington ក្នុងការធានាសន្តិសុខក្នុងតំបន់ហើយកាន់តែផ្ដោលឲ្យរដ្ឋាភិបាលក្រុងបេកាំងកាន់តែកើនឥទ្ធិពលដែលមិនធ្លាប់មានពីមុនក្នុងតំបន់ការខ្វះការចូលរួមរបស់សហរដ្ឋអាមេរិកក្នុងការតកតែងក្រមឲ្យការស្ទាក់ស្ទើរ សហគមន៍អន្តរជាតិក្នុងការអនុវត្តសាលក្រមតុលាការដែលបានចេញកាលពីរដូវកដៅឆ្នាំទៅនោះមិនក្រាន់តែបានពង្រឹងកណ្ដាប់ដៃចិនឲ្យខ្លាយជាប្រទេសនោមមុខសេដ្ឋកិច្ចប៉ុណ្ណោះទេតែជាអ្នកនោមមុខដ៏ធំបំផុតថាជាប្រទេសនោមមុខគេចម្បូកាគ្រប់គ្រងផ្នែកច្បាប់ក្នុងតំបន់ផងដែរផ្ដូនផ្ដូនគ្នាដែរប្រទេសចិន បានបង្កើនឥទ្ធិពលនៅក្នុងតំបន់និងសម្្រាច់បានគោលដៅធំបន្ថែមទៀតជាមួយនឹងការដែលក្រុមមន្ត្រីជាន់ខ្ពស់ប្រទេសអាស៊ានបានយល់ព្រមបង្កើតគម្រោងក្រុមប្រតិបត្តិ COC ជាមួយនឹងចិនកាលពីខែឧសភានៅពេលចិនអំពាវនាវមិនអោយមានការជ្រៀតជ្រែកពីខាងក្រៅដែលទំនោរជានយោបាយយងទៅលើសហរដ្ឋអាមេរិកលោកបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគនិងអ្នកស្រាវជ្រាវកិច្ចការតំបន់បានថ្លែងប្រាប់ VOAN ទាំងប្រយ័ត្នប្រយែងថាទោះជាគម្រោងមិនមានខ្លឹមសារច្រើនក្តី តែវាជាសញ្ញារីកចម្រើនវិជ្ជមានពីភាគីចិនដែរក៏ប៉ុន្តែវាក៏មានបញ្ហាចម្រុកច្រាស់ដែរទាក់ទងទៅនឹងក្រុមផ្សារកៅថាសាច់ឥឡូវយើងនិយាយទៅឆ្អឹងទេយើងអត់ទាន់មានសាច់មានឈាមទេនៅក្នុងកិច្ចចរចា COC ហ្នឹងតែក៏ប៉ុន្តែយើងចង់ឲ្យមានសាច់បានច្បាស់ច្បាស់អញ្ចឹងទៅ អ្នកវិភាកនៅក្នុងតំបន់រូបនេះបានលើកឡើងដោយមន្ត្រីនៅក្នុងតំបន់ខ្លះដែរដែលនិយាយថាប្រសិនបើបัญหาសម្ពត់ចិនខាងត្បូងដោះស្រាយមិនបានល្អវាអាចប៉ះពាល់ទៅដល់គម្រោងព្រួយផ្ដាំរបស់ចិននៅក្នុងការស្ថាបនាវិថីសោតនៅក្នុងតំបន់ដែលលោកឈៀងវណ្ណរិទ្ធបានបន្តថាចិនគួរត្រូវបន្ថយចំហដែរតក្កតងទៅនឹងសម្ពត់ចិនខាងត្បូងនេះក្នុងឆ្នេទដើម្បីឲ្យចិនសម្រេចបាននៅគេហៅថា អាព័ន្ធ7000 route strategy របស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះត្រូវតែគេត្រូវបន្ថយចម្ងល់ដែរតកតងទៅនឹងបញ្ហាសេដ្ឋកិច្ចក្នុងតំបងដែរសកម្មភាពកូក្លឿនរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងជាពិសេសគឺការកសាងសំណង់លើដែនកោះសបនិមិត្តនៅក្នុងរយៈពេលថ្មីថ្មីនេះដែលនាំឲ្យមានការរិះគន់ខ្លាំងទៅលើចិនបន្ថែមពីលើនេះគឺប្រទេសចិនក៏បានប្រកាសគម្រោងថានឹងបញ្ចប់គម្រោង ប yeah. ្រកបបទប័ត្រ COC ជាមួយអាស៊ានដោយទួតចោសាស្រ្កំតឡាការអន្តរជាតិទីក្រុងឡាអេហៅថា The Permanent Court of Arbitration ដ äh, ែលប oh ានក you ាត់សេចក្តីឲ្យហ្វីលីពីនឈ្នះក្តីកាលពីពេលកន្លងឆ្នាំ2016កន្លងទៅចិនមិនបានទទួលយកសាលដីកានោះមកអនុវត្តទេដោយចាត់ទុកថាដែនអធិបតេយ្យរបស់ខ្លួនបានជានៅក្នុងប្រវត្តិសាស្ត្រចិនជាង2000ឆ្នាំមកហើយប្រទេសកម្ពុជាក៏ដូចជាប្រទេសមួយចំនួនដែលជាប្រទេស សមាជិកអាស៊ានគឺមាន riskun ចិនដោយត្រង់ត្រង់នោះទេចំពោះចំនួនដែនสมุทรចិនក៏ប៉ុន្តែបានខើញពីកํานានដំណាក់ដំណងជាមួយចិនយ៉ាងស្អិតល្មួតទៅវិញដែលគេ riskun ថាជាធនធាននិងជំនួយហើយនឹងការគ្រប់គ្រងផ្នែកនយោបាយ។បើតាមរបាយការណ៍តេកតងទៅនឹងការពិភាក្សាអំពីគម្រោងក្រុមប្រតិបត្តិ COC ក្រោយពីកិច្ចប្រជុំនៅក្នុងប្រទេសចិនតេកតងទៅនឹងสมุทรចិនខាងត្បូងបានឲ្យដឹងថាប្រទេសចិន ចុងដាក់ពាក្យរបស់ខ្លួននៅក្នុងគម្រោង COC ថាវាជារឿងសំខាន់ក្នុងការប្រកាន់សារៈសំខាន់នៃដៃគូយុទ្ធសាស្ត្ររវាងចិននិងអាស៊ានដើម្បីធានាសន្តិភាពស្ថិរភាពនិងភាពរីកចម្រើនក្នុងតំបន់ជាមួយនឹងទស្សនៈពង្រីកផលប្រយោជន៍ដល់គ្នាទៅវិញទៅមក របាយការណ៍ដដដែលបានបញ្តតថាចំពោះប្រទេសវៀតណាមវិញបានស្នើឲ្យមានការប្រើក្លៀររបស់ខ្លួនក្នុងវគ្គដែលនយោបាយទីដៅដោយបានបច្ចាក់តាមខ្លឹមសារដើមថាដើម្បីធ្វើឲ្យสมมติជនទាំងដងក្លាយជាสมมติสันติភាពស្ថិរភាពមិត្តភាពនិងសហប្របត្តិការឬក៏ប្រើភាសាដែលមានប្រ ող ប្រេងគ្នាចេញពីបញ្ជីទី2នៃចំណុចសរុបរួមគ្នារបាយការណ៍ដដដែលបានបញ្ជាក់ផងដែរថាសម្រាប់ប្រទេសហ្វីលីពីនវិញ ប <coughs> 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 ានសាតោខ្លាំងចំពោះការបង្កើតបាននៅប្រព័ន្ធដំណាក់ទំនងនៅពេលមានអសន្នរបស់ក្រសួងការបរទេសហៅថា hot line ក្រៅពីបញ្ហាជំហោឲ្យមានការពិភាក្សាឆាប់ឆាប់លើក្រមប្រតិបត្តិ COC ប្រទេសនេះបញ្ចេញទស្សនៈថាបន្ទាប់ពីការសម្เร็จបានសិក្ដីប្រមព្រៀងគម្រោង COC ក្រមការងារចម្រុះគួរតែចាប់បានវិភាក្សាលើបញ្ហាក្រមប្រតិបត្តិ COC ហើយបានឆាប់តាមដែលអាចធ្វើទៅបាន ក្រមប្រតិបត្តិ COC ត្រូវតែជាឯកសារចុះកិច្ចព្រមព្រៀងតាមច្បាប់ក្រមប្រទេសមួយចំនួនទៀតមានជំហរដោយហ្វីលីពីនដែរគឺត្រូវគេដឹងថាមានប្រទេសវៀតណាមឥណ្ឌូនេស៊ីនិងសិង្ហបុរីដែលប្រាថ្នាចង់បានក្រមប្រតិបត្តិ COC ត្រូវតែជាឯកសារចុះកិច្ចព្រមព្រៀងតាមច្បាប់ក៏ប៉ុន្តែភាគីចិនវិញត្រូវអ្នកវិភាគ ស្ដៅជ្រៀវក្នុងតំបន់អាស៊ានថាបានជំទាស់ទៅនឹងគំនិតទាំងនោះនេះបតាមការអាស៊ានរបស់អ្នកវិភាគនៅក្នុងតំបន់និងមន្ត្រីការទូតក្នុងតំបន់ក្រុមមន្ត្រីដដាលបានថ្លែងថាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ាននៅរៀបរែកឬរក្សាភាពស្ងប់ស្ងៀមដែលគេគិតថាជាការមិនចេះសម្រុងគ្នាកាត់ឡាងជាថ្មីក្នុងចំណោមប្រទេសអាស៊ានលោក Achmat Rizal Perdana លេខាធិការទូទាំងមួយនៅស្ថានទូតឥណ្ឌូនេស៊ីប្រចាំក្នុងរដ្ឋធានីវ៉ាសិនតនបានថ្លែងប្រាប់ VOA ដោយជំនឿថាការបញ្ចប់គម្រោងក្រមប្រតិបត្តិ COC បង្ខំពីទំនាក់ទំនងក្នុងការជឿជាក់រវាងភាគីទាំងពីរក្នុងការដោះស្រាយបញ្ហាលោកបានថ្លែងបន្តថាតំបន់នឹងមានសន្តិភាពនិងស្ថិរភាពប្រសិនបើគ្រប់គ្នាដាក់វិស័យការទូតនៅពីមុខអ្វីអ្វី ដែលលោកយងថាវិស័យកាតូតនឹងនាំមុខអវ័យអវ័យគ្រប់យ៉ាងដែលកើតឡើងនៅលើដីផ្ទាល់ដូច្នេះការសម្เร็จបានគម្រោងក្រុម COC គឺជាជំហានដំបូងដើម្បីឈានទៅកាន់ការវិភាសាថាអវ័យជាក្រុមប្រតិបត្តិ COC តែវាពិតជាស្នាដៃរបស់ភាគីទាំងពីរគឺអាស៊ានទាំងជនលោកអច្ឆមាតរីសលភឺណាមបានថ្លែងថាប្រទេសឥណ្ឌូនេស៊ីបានគូបញ្ជាក់យ៉ាងច្បាស់ចាប់តាំងពីពេលចាប់ផ្ដើមដំបូងជាពិសេស ការធ្វើការសាកល្បងប្រព័ន្ធទំនាក់ទំនងហតឡាញយន្តការនេះអាចឆ្លើយតបតាមវិធីបែបអហិង្សានៅក្នុងការធ្វើឲ្យធម៌ថយបញ្ហាកើតឡើងក្នុងសមត្ថជនខាងតំបងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានដែលរងសម្ពាធពីអន្តរជាតិជាពិសេសមហាអំណាចពិភពលោកនោះគឺជាតំបន់ទីផ្សារសេដ្ឋកិច្ចទី5ក្នុងពិភពលោកដែលមានផលិតផលសរុបរួមគ្នារហូតដល់ទៅ72លានលានដុល្លារสหรัฐអាមេរិក Recap 2រដ្ឋធានី Washington ខ្ញុំសុកកាមេរ៉ា VOA តទៅនេះជាបទពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកដើម្បីជាការគាំទ្រទៅលើកិច្ចខិតខំប្រឹងប្រែងក្នុងការការពារធនធានជលផលនៅក្នុងឈុំសម្មុតមិចស៊ិករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរបស់អាមេរិកលោក Wilbur Ross នៅពាក្យកណ្ដាលខែកក្ដាបានប្រកាសថា ទីភ្នាក់ងារជាតិគ្រប់គ្រងសម្បត្តិនិងបរិយាកាសហៅកាត់ថា NOAA បានផ្តល់រង្វាន់ដែលមានតម្លៃសរុបជាទឹកប្រាក់16.7លានដុល្លារពីកម្មវិធីវិជាសាស្រ្ត Restore Act របស់ខ្លួននៅឆ្នាំនេះអ្នកដែលទទួលបានពានរង្វាន់បានស្នើឲ្យមានគម្រោងគ្រប់គ្រងការសិក្សាស្រាវជ្រាវទៅលើត្រីធូណាដែលមានប្រយោជន៍ខៀវក្តាមសេះអ្នកចិញ្ចឹម oyster នៅរដ្ឋ Mississippi <laughs> និងតំបន់ដីធ្លីទៀតនៅក្នុងតំបន់ ecology នៃឆ្នំសម្បត្តិមិចស៊ីកនេះលោករដ្ឋមន្ត្រី Ross Vanthaintha habitica ទាំងនេះបង្ហាញពីតួលេខដ៏សំខាន់របស់ទីភ្នាក់ងារ NOAA នៅក្នុងឈូងសមុទ្រមិចស៊ិកតំបន់ជលផលទាំងនោះដែលនឹងត្រូវបានសិក្សាតាមរយៈកម្មវិធីវិទ្យាសាស្ត្រ Restore Act មានសារៈសំខាន់សម្រាប់សេដ្ឋកិច្ចក្នុងស្រុកនៅតាមឈូងសមុទ្រនោះ ជាបេ Restore Act អនុញ្ញាតឲ្យទីភ្នាក់ងារ NOAA បង្កើតនឹងក្របក្រងកម្មវិធីវិជាសាស្រ្ត Restore Act ដែលនឹងផ្ដល់ថាវិការសម្រាប់កម្មវិធីដែលជួយដល់ការសិក្សាស្រាវជ្រាវក្នុងការត្រួតពិនិត្យការការបៀនិងការស្ដារឡើងវិញឲ្យ thonthien មច្ឆាចជាតិក្នុងស្រុកនៅតាមឈូងសមុទ្រមិចស៊ីកប្រកបដោយជារាភិប UN ដើម្បីធានាឲ្យពលរដ្ឋអាមេរិកាំងមានការងារធ្វើងារថ្ងៃអនាគតតទៅមុខទៀត ក្នុងវ Ronde នេះនឹងបានទទួលក្រុមអ្នកស្រាវជ្រាវនិងអ្នកគ្រប់គ្រងធនធានពីស្ថាប័នចំនួន37រួមមានសាកលវិទ្យាល័យទីភ្នាក់ងារសហព័ន្ធនិងរដ្ឋហើយនឹងអង្គការក្រៅរដ្ឋាភិបាលការប្រគល់ប្រជែងនេះផ្ដោតទៅលើធនធានមច្ឆាជាតិមានជីវិតនិងចម្រុះរបស់ពួកវានៅក្នុងឈូងសមុទ្រមិចស៊ិកលោកបណ្ឌិតជូលៀនឡាទីកនាយកគណៈវិធិវិទ្យាសាស្ត្រ Restore Act នៃទីភ្នាក់ងារ NOAA បានថ្លែងថាគម្រោងទាំងនេះ នឹងជាអធិបតីលើការយល់ដឹងរបស់យើងអំពីពួយមច្ឆាចិត្តសំខាន់សំខាន់នានានៅក្នុងឈូងសមတ်នោះក្នុងចំណោមគម្រោងចំនួន15មានគម្រោងចំនួន13ដឹកនាំដោយស្ថាប័ននានានៅតាមបណ្ដុំឈូងសមတ်មិចសិសរុបទៅអ្នកស្រាវជ្រាវនិងអ្នកគ្រប់គ្រង thonthien 78អ្នកនឹងធ្វើការទៅលើគម្រោងទាំងនោះតែល58អ្នកក្នុងចំណោមអ្នកទាំងនោះស្ថិតនៅក្នុងតំបន់នោះ រង្វាន់ទាំងនេះផ្ដល់ជាទឹកប្រាក់2231671ដុល្លារដល់ទៅ2លាន3សែន12275ដុល្លារគម្រោងទាំងនេះត្រូវបានជ្រើសរើសក្រោយការប្រកួតយ៉ាងតឹងរ៉ឹងនិងប្រកួតប្រជែងខ្ពស់ដែលរួមបញ្ចូលទាំងការត្រួតពិនិត្យដោយអ្នកជំនាញពីខាងក្រៅលោកបណ្ឌិត Kevin Reynolds អ្នកគ្រប់គ្រងផ្នែកវិតម្លៃនិងស្ដារឡើងវិញនៅធនធានធម្មជាតិនៅសម្ម័តជ្រៅនៃក្រសួងការពីធនធានធម្មជាតិអាមេរិកបានថ្លែងថា ទីភ្នាក់ងារការពីមជ្ឈជាតិនិងសត្វប្រៃអាមេរិកមានក្តីសោមនស្សរីករាយក្នុងការសហការជាមួយនឹងដៃគូរបស់យើងគឺទីភ្នាក់ងារ NOAA នៅក្នុងការប្រកួតប្រជែងរង្វាន់ក្រោមកម្មវិធីវិទ្យាសាស្ត្រ Restore Act នេះលោកបានបញ្ធាំថាស្មារតីសហប្រតិបត្តិការរវាងទីភ្នាក់ងារនានារបស់យើងបានធានានៅក្នុងការផ្តល់ការយកចិត្តទុកដាក់ទៅលើផ្នែកវិទ្យាសាស្ត្រ តែនឹងផ្ដល់ផលប្រយោជន៍ประกอบដោយអត្ថន័យជាជ្រៅដល់ការគ្រប់គ្រងទៅលើធនធានរបស់យើងហើយនឹងជួយឲ្យយើងយល់ដឹងពីប្រព័ន្ធអេកូឡូស៊ីនៅក្នុងឈុំសម្បត្តិរបស់យើងឲ្យកាន់តែប្រសាជាម្ុន។លោកអ្នកទើបតែបានស្ដាប់បົດពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំង។ អលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទីនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណ population លាតបាននិយាយថាពួកគេកំពុងសឹកអង្កេតអំពីការអះអាងមួយដោយពួកអកេដាដែលថាពួកភេរវកជននេះបានបង្កើតក្រុមមួយនៅក្នុងដីកាស្មៀននៃប្រទេសឥណ្ឌានេះចិលឹកដំឡើងហើយដែលក្រុមភេរវកជនសកលនេះបានអះអាងអំពីវត្តមានរបស់ពួកវានៅក្នុងដីកាស្មៀនដែលនៅទីនោះពួកក្រុមជនសកម្មប្រយុទ្ធអ៊ីស្លាមនេះក្នុងមូលដ្ឋានបានធ្វើការបះបោជិមជិមបំផែករដ្ឋប្រកបដោយអង្ភើខូខើ អាកេដាបានប្រកាសអំពីការបង្កើតក្រុមអង្គសា Gozat Ulhin ដែលនឹងត្រូវដឹកនាំដោយលោកមេបញ្ជាការខ្នងតំបន់ម្នាក់ឈ្មោះ Zakiy Musa នៅតាមបណ្ដាញអ៊ីនធឺណិតព័ត៌មានរបស់ផងខ្លួនគឺម្លង Global Islamic Media Front ប្រមាណថ្ងៃបន្សောពីក្រសួងការបរទេសសហរដ្ឋអាមេរិកប្រកាសថាខ្លួនកំពុងតែកាត់ទឹកប្រាក់ចំនួន50លានដុល្លារដែលអាមេរិកមានបំណងផ្ដល់ឲ្យទៅប្រទេសប៉ាគីស្ថានជាផ្នែកមួយនិមុលលិខិតស្រុតចុងសព្វនិមិត្តអាចអះអាងទទួលពីប្រទេសក្នុងតំបន់អាស៊ីខាងត្បូងមួយនេះបានបដាប់បានប្រាប់ពីศักដានុពលនៃការဆောင်សឹកនិងអាចធ្វើឲ្យរដ្ឋាភិបាលគុង Washington ចោទចោលពីការស្នើសុំប្រាប្រាស់ផ្លូវអាកាសរបស់ប៉ាគីស្ថាន ប្រទេសប៉ាគីស្ថាននិងប្រទេសអាហ្វហ្គានីស្ថានបន្តកិច្ចប្រតបត្តិការប្រឆាំងនឹងក្រុមភេរវករឥស្លាមតាមបំណងប្រំដែនរបស់ផងខ្លួនក៏បន្តែមានសញ្ញាថាប្រទេសទាំងពីរមិនធ្វើការដំណាក់ដំណងគ្នាឡើយហើយការនេះកំពុងធ្វើឲ្យកិច្ចខិតខំប្រកបនេះមិនសូវមានប្រសិទ្ធភាពទេប្រទេសសិរីលង្កាបានចុះកិច្ចសញ្ញាក្នុងទំហំទឹកប្រាក់1100លានដុល្លារជាមួយនឹងក្រុមហ៊ុនចិនក្នុងការលក់ភាគហ៊ុន ពីច្រាននៃកម្ពុជាដល់ចម្រុងចម្រាស់ប៉ងខ្លួនក្នុងគុលបំណងកាត់បន្ថយបំណុលនិងបាននិយាយថាខ្លួនមានការព្រួយបារម្ភថាបរតិជនអាក់នឹងប្រើកម្ពុជាសម្រាប់គុលបំណងយូទិព្រាត់វេនេស៊ុយឡាមួយចំនួនត្រូវប្រឆាំងការធ្វើប៉ ਾਸ កម្មមុនពេលមានការបាត់ឆ្នោតដល់ចម្រុងចម្រាស់ដែលបានស្នើឡើងដោយលោកប្រធានអ្នកតំណាងនីកូឡាស់ម៉ាឌូរ៉ូ ស ай ត៍របស់ VOA នៅវេលាយប់នេះចាប់តែត្រម nais ក៏បន្តឲ្យលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន km.voanews.com